បាទគ្រប់យេស៊ូបងប្អូនអរគ្នាយំមិញបងប្អូនជាបានសណៃឬវាកោធឿនធារ៉ានិងខៃស៊ីភីងដែលជាកីឡាករចិនអូខៃស៊ីភីងយំមិញបើសិនណាបងប្អូនគិតមកបើសិនណាប្រឡែងគុណកាខៃស៊ីភីងនិយាយថាមិនផុតទឹកទី1ទេជាមួយធឿនធារ៉ាបាទមិនផុតទឹកទី1ទេធឿនធារ៉ាធ្ងន់ណាស់បាទធ្ងន់ណាស់ហើយកាចចេញមកកាចហ្មងឥឡូវបាទអញ្ចឹងអឺខៃស៊ីភីងយំមិញអញ្ញាកដាលប្រឈប់ណាក្នុងទឹកទី2មើលទៅมันអាចទៅរួចបានបើសិនណានៅតែបន្តទៀតខៃស៊ីភីងច្បាស់ជីវ័នកដូចខ្នោះអញ្ចឹងបាទអញ្ចឹងយើងមកមើលប្រវត្តិកីឡាករទាំងពីរតិចណាខៃស៊ីភីងមានអាយុ20ឆ្នាំធឿនធារ៉ាមានអាយុ26ឆ្នាំកម្ពស់ 1.75 ធឿនធារ៉ាខៃស៊ីភីង 1.8 បាទទម្ងន់73ដូចគ្នាការប្រកួតនេះបងប្អូនត្រង់នេះដែលយើងគួរចាប់អារម្មណ៍បន្តិចខៃស៊ីភីងមានការប្រកួតត្រឹមតែ23ដងទេបងប្អូន23ដងសារគាត់ហ៊ានប្រកួតជាមួយធឿនធារ៉ាប៉ុន្តែបើសិនតែឈ្នះធឿនធារ៉ាវិញអូអស់ទាស់ហ្មងយុមិញបាទអស់ទាស់ហ្មងល្បីនៅស្រុកគាត់ច្បាស់ជាល្បីខ្លាំងហ្មងហ្នឹងហើយប្រកួតជាមួយធឿនធារ៉ាដែលមានប័ណ្ណពិសោធន៍180ដងបាទអញ្ចឹងប័ណ្ណពិសោធន៍ជាមួយនឹងធឿនធារ៉ាគឺខុសគ្នាឆ្ងាយបងឆ្ងាយឆ្ងាយមែនទែនបងប្អូនខុសគ្នាឆ្ងាយណាស់ធឿនធារ៉ាឈ្នះ168ដងខៃស៊ីភីងឈ្នះតែ19ដងទេបាទអញ្ចឹងចំពោះកីឡាករទាំងពីរបងប្អូនគិតមើលតិចថាបើសិនតែយើងមើលប្រវត្តិនៃការប្រកួតណាយើងគិតថាអូហើយនឹងប័ណ្ណពិសោធន៍នៃការប្រកួតហើយនឹងយើងបានមើលវីដេអូចាស់ចាស់របស់គាត់ខ្ញុំថាมันអាចស៊ីធឿនធារ៉ាបាននេះនេះ King Boxing ដែលជាកីឡាករចិនដែលគាត់វ័យប្រកែកខាង King Boxing ម្ចាស់ខ្សែក្បាត់ King Boxing ផងហើយចុះបើសិននេះវ័យពីលក្ខណៈគុណខ្មែរវិញបងប្អូនมันបានមកទឹកទេมันចាប់មកទឹកទេកែងជង្គង់គឺទៅបាត់ហើយទៅបាត់ហើយនេះគេអត់ឲ្យប្រើជង្គង់ក៏អត់ឲ្យប្រើកាយផង King Boxing វាយហើយនឹងទាត់បាទគឺបងប្អូនដូចក្នុងវីដេអូហ្នឹងចឹងគឺតារាគាត់វាយលក្ខណៈថាបើសគេសំភីគាត់គាត់ថាខ្ញុំខ្លាចនេះមិនខ្លាចតែជ្រុលប្រើកែងឬបើជង្គង់អីចឹងទៅព្រោះអីយើងគុណខ្មែរយើងតាយើងមិនទៅទាំងព្រមសរុបទៅទាំងអស់ហ្មងមានស្អីទៅហ្នឹងតែ King Boxing អត់ទេគេហាមណាគេហាមជង្គង់ហាមកែងបាទអញ្ចឹងធ្វើឲ្យធឿនធារ៉ាវាក់វាក់ខ្លះអញ្ចឹងថាចង់កែងទៅចានឹកឃើញបកមកវិញហើយតែខុសលក្ខន្តិកៈគេសឡប់អីហ្នឹងគឺយើងចាញ់បាទគឺយើងចាញ់ដោយស្វ័យប្រវត្តិខុសលក្ខន្តិកៈក្នុងការប្រកួតបាទអញ្ចឹងប្រវត្តិនៃការប្រកួតរបស់អ្នកទាំងពីរគឺមានប៉ុណ្ណឹងហើយយុមិញនេះគឺធឿនធារ៉ាធ្វើបានល្អមែនទែនលើកទី1របស់ធឿនធារ៉ាប៉ុន្តែធឿនធារ៉ាអាចធ្វើបានយ៉ាងល្អប៉ុន្តែការប្រកួតរបស់ធឿនធារ៉ាច្រើនជាងខៃស៊ីភីងនឹងច្រើនដងមែនទែនអញ្ចឹងស័កសមនឹងទទួលបានជ័យជំនះហើយទន្ទឹមនឹងហ្នឹងគឺមែនថាប្រកួតច្រើនហើយមិនខ្លាំងទេណាគឺខ្លាំងបាទអញ្ចឹងមកគាត់បានទទួលបានជ័យជំនះអញ្ចឹងអបអរធឿនធារ៉ាផងដែរបាទអញ្ចឹងគឺវីដេអូខ្ញុំមានប៉ុណ្ណេះទេយើងចាំជួបគ្នានៅវីដេអូក្រោយទៀតបាទអរគុណជំរាបលា